tê chẳng chấm áp thuận nó cái thác công tới bấm biến sức đồ bọn này đợt tê kế cả nó bấm biến sức đồ bọn thế này bấm thuận nó từng vừa câu chấm áp bấm thuận ta có bất đại mà nó đôi kia Islam mà sát sát có đôi kia mình ao từ lục quân cái ai ta một quân tì tây cả bị luôn chứ chắc bạn này từ lục quân kê chưa chấp bạn nãy giờ chưa chấp bạn nó chắc kê mình ao dưới từ bập bênh ông ba về bạn này từ dân thôi bập bênh ông ba mình lo đã đặt tới cứ bập bênh này ông ba bây giờ mà dân bị phê từ lục hôn sai được hôn mình hết bạn này bầu bính từ đó cái hai bộ cái đó ba bộ quân đại miền ba chọt luôn chắc dân cùng bập bênh tam có thay có dân công từ từng vừa từng lại nè đại khu hai thôi ở cái hai ta មានការបន្ទុះស្រាយឬបាត់បង់គុណតម្លៃក្នុងនាមជាជាតិសាសន៍មួយដែលមានគេទទួលស្គាល់ក្នុងពិភពលោកចឹងយើងគ្រប់ក៏មានតម្លៃហើយក៏ផ្ញើតាមផ្ញើទៅលោកកំសែងដែរណាបើនិយាយពីប្រជាធិបតេយ្យសូមឲ្យដំណើរការប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវកុំចេះតែយកប្រជាធិបតេយ្យមកបិទមកបាំងហើយទៅព្រឹកប្រព្រឹត្តនៅអំពើបាបជាពិសេសគឺការប្រើអំពើហិង្សាទៅលើប្រជាពលរដ្ឋខ្មែរការប្រើប្រាស់អំពើហិង្សាទៅលើពិឃុសាំងក៏ដោយការរំលោភទៅលើលំនៅឋានមនុស្សផងទាំងពួងបានន័យថាបើលោកហ៊ុនសែនបាត់បង់អំណាចលោកស្ដាយប៉ុណ្ណាណាប្រជាពលរដ្ឋបាត់បង់ទ្រព្យសម្បត្តិក៏របស់លោកក៏លោកស្ដាយប៉ុណ្ណឹងដែរទឹកភ្នែករបស់រាជទឹកភ្នែករបស់មនុស្សផងទាំងពួងដែលរងគ្រោះទៅដោយអំពើបាបរបស់លោកហ៊ុនសែនគឺខែរតួទេអញ្ចឹងខ្ញុំស្នើសុំឲ្យបញ្ឈប់ទៅណាដូចតែកាយប្រពុតដាស់តឿនទៅដល់មនុស្សផងទាំងពួងកុំឲ្យប្រព្រឹត្តនៅអំពើបាបអញ្ចឹងខ្ញុំមិនលោកជ្រើកទេដោយសារខ្ញុំមិនបានចេះសិក្សាផ្នែកធម៌វិន័យនឹងបានជ្រើកទេអញ្ចឹងខ្ញុំមានតែប្រកួតទូទីឲ្យលោកសុខសាន្តទៅវិញដើម្បីឲ្យប្រកេនឲ្យបងគ្រូបន្តទៀតបាទសូមអរគុណបាទសូមអរគុណដល់បងមែនទែនតាំងអ្វីដែលបងបានចូលរួមចំណែកក្នុងការលើកជាដែលប្រធានបទដែលតកតងនឹងប្រធានបទហើយផ្សារភ្ជាប់ទៅនឹងរបបដឹកនាំរបស់លោកហ៊ុនសែនបច្ចុប្បន្ននេះយើងដឹងហើយថាបើនិយាយពីធម៌ប្រពុតណាខ្ញុំមិនដឹងថាតកូលហ៊ុននេះមានបាបប៉ុណ្ណាទេប៉ុន្តែបើយើងគិតទៅគឺបាបច្រើនព្រោះកាលណាអាប្រជាពិធនេះមួយកុហកនឹងគឺបាបបើនិយាយពីធម៌នឹងគេហៅថាបាបនឹងនរុប្រមាណជាន់ទេបើព្រះអង្គតេតងនឹងអ្វីដែលលោកហ៊ុនសែនក៏ដើរភូតភរកុហកគេតាំងពីកាត់ព្រៃឈើតាំងពីបើអស់ព្រៃឈើកាត់នគរហ្នឹងកុហកតាំងពីហ្នឹងអញ្ចឹងបើនិយាយពីកុហកហ្នឹងរាប់រយលានកុហកហើយអញ្ចឹងបើនិយាយពីបាបកម្មហ្នឹងបើហ៊ុនសែនប្រហែលខ្ញុំគិតថាបើនិយាយពីតាមធម៌ពុទ្ធសាសនាហ៊ុនសែនប្រហែលជាបើគិតពីបាបកម្មហ្នឹងបាទអាចចូលរាប់តោនតែមើលអានេះគឺអានេះខ្ញុំគណនិយាយតាផ្សារភ្ជាប់ជាមួយនឹងកុហកណាណាហើយតកតងនឹងអ្វីដែលគាត់រឿងរ៉ាវមួយចំនួនគាត់យករឿងដែលគេហៅថារឿងប្រទេសជាតិណាគាត់យកមកដើម្បីស្រែកជំទាវថាដើម្បីជាតិដើម្បីប្រជាពលរដ្ឋរបស់គាត់ហើយធ្វើដើម្បីអានឹងតាមពិតអ្វីដែលខ្ញុំពិចារណាមើលទៅខ្ញុំគណនាការពិចារណាមើលទៅគឺដូចគឺដើម្បីទៅបញ្ចប់ក្រុមគ្រួសារគាត់បាក់ពួករបស់គាត់ពូនេះថាតកតងនឹងភ្លើងអាគេហៅថាធម្មពលអគិសនីណាតកតងនឹងការបង្កើតវារីអគិសនីយើងមានតែនៅខេត្តកោះកុងមានប្រព័ន្ធទឹកទរាសាអាចបង្កើតប្រភពគេហៅថាប្រភពបង្កើតចរន្តអគិសនីបានប៉ុន្តែហេតុអីបានជាមិនបង្កើតដោយសារមិនបង្កើតនោះហើយជាអាចថាវាបែកទឹកលុយបងបែកទឹកលុយអញ្ចឹងមិនអោយសុខចិត្តថាស្រែកជំទាវតែខ្វះភ្លើងប្រើខ្វះភ្លើងប្រើប្រាស់ខ្វះភ្លើងប្រើប្រាស់ដើម្បីឲ្យក្រុមហ៊ុនយកមកដើម្បីគិតថ្លៃសេវាឲ្យក្រុមហ៊ុនយកមកដើម្បីចែកលុយអញ្ចឹងមានថាអ្វីដែលលោកហ៊ុនសែនគាត់ធ្វើតកូលហ៊ុនគាត់ធ្វើគឺដើម្បីប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់គាត់មិនដែលគិតពលរដ្ឋជាធំទេព្រោះដោយសារអ្វីដែលយើងឃើញកន្លងមកដូចអ្វីទាំងអស់ដូចជាគាត់លុបបង់ជីកភ្នំយកអីយកគ្រោះយកអីទៅលក់ឲ្យក្រុមហ៊ុនបានចំណេញបើនិយាយចំគាត់លក់ស្រស់តែម្ដងយកលុយដាក់កប៉ាល់របស់គាត់តែម្ដងឲ្យគាត់ចែកហើយគាត់ស្រ័យសិតអភិវឌ្ឍខ្ញុំមិនដឹងថាអភិវឌ្ឍប៉ុណ្ណាទេប៉ុន្តែក្នុងករណីលក់ឲ្យក្រុមហ៊ុនមិនបង្ហាញពីខ្ទង់ចំណូលរបស់រដ្ឋដែលទទួលបានណាបែជាប្រាប់ថាដើម្បីអភិវឌ្ឍតែតកតងនឹងកម្លាភាពក្នុងការបង្ហាញជាទឹកលុយហ្មងដើម្បីបានថាចំណូលបានប្រមាណនោះដូចអត់ទេកណាសូមចូលរួមប៉ុណ្ណេះព្រះអង្គថាតកតងនឹងបាបកម្មគឺហ៊ុនសែនតកូលហ៊ុននេះបាបមិនទៅទេ
បើនិយាយពីធម៌ពុទ្ធសាសនាពុទ្ធាតតនឹងកោះបោកប្រាស់ពលរដ្ឋធ្វើបាបប្រជាពលរដ្ឋឲ្យពលរដ្ឋទឹកភ្នែកហូមូអាហ្នឹងគឺបើគិតបាបបាបច្រើនណាស់នេះជាអ្វីដែលយើងគិតថាហ៊ុនសែនបាបឥឡូវកណាសុំសួរព្រះអង្គមួយតតងនឹងតើតតងនឹងថាពុទ្ធសាសនានេះដែលតតងនឹងថាថាព្រះសម្មាសម្ពុទ្ធដែលលោកទ្រង់សំដែងតតងនឹងការអប់រំចិត្តតតងនឹងការអប់រំតតងនឹងគេហៅថាការតាំងចិត្តជាមនុស្សល្អជាពលរដ្ឋល្អជាមនុស្សដែលមានសបញ្ញាជាការអ្នកដែលយល់ដឹងអំពីគេហៅថាចេះដឹងធម៌ធ្វើឲ្យយើងនឹងដើរទៅរកផ្លូវវិជ្ជាមានផ្លូវដែលត្រូវតែបើសិនជាអវិជ្ជានាំឲ្យយើងនឹងដើរលង្កត់លងងអញ្ចឹងខ្ញុំគណនាគឺថាតើលោកហ៊ុនសែននេះគាត់បានប្រតិបត្តិតកតងនឹងតាមនៃព្រះពុទ្ធសាសនាដែលគាត់ដែលបានដើរខ្លះដែរបងតកូលតកូលហ៊ុនហ្នឹងខ្ញុំបណ្ដានិយាយពីតកូលហ៊ុនទាំងអស់បងអើយតើដែលម្នាក់ហ្នឹងក្នុងលោកហ៊ុនសែនហ៊ុនម៉ាណែតឬក៏ហ៊ុនម៉ានីហ៊ុនម៉ាណិតអីហ្នឹងតើក្នុងខ្លួនរបស់ពួកគាត់ទាំងអស់ហ្នឹងមានដែលយកពធដាក់ក្នុងខ្លួនទេបងបើយើងគិតពីអ្វីដែលគាត់ធ្វើកន្លងមកហ្នឹងព្រោះកាលណាពធកាលណាគាត់ចូលទៅពធនៅពេលដែលគាត់ធ្វើអីមួយគឺចេញជាសកម្មភាពគឺឬក៏តកតងជាមួយនឹងអកភិយាហ្នឹងវាចេញដោយធំវាចេញដោយធំព្រោះអ្នកដែលធ្វើធំអ្នកដែលស្ដាប់ធំកណាគាត់ក៏លេចទៅឃើញដឹងអាចដឹងថាបានព្រោះដោយសារសំដែងអកភិយាឬពាក្យសំដែងនិយាយមកគឺដូចបានស្ដាប់ធំអញ្ចឹងតែបើលើកហ៊ុនសែនចេញមកពីលបណ្ដោយចេញមកសិតអាមឹងជេរបចោគេពេញទឹកពេញទៅអានេះខ្ញុំគណាមិនដឹងថាហ៊ុនសែនបានស្ដាប់ពធខ្លះឬយ៉ាងណាណាបងឥឡូវខ្ញុំគណាចង់សុំសួរព្រះអង្គតកតងនឹងតើក្រមគ្រួសារតកហ៊ុនហ្នឹងដែលមានយកពធដាក់ក្នុងខ្លួនដែរឬទេគណាព្រះអង្គសុំរដ្ឋនិមន្តមុនព្រះអង្គគណាអូសុំចម្រើនពរគ្រូសំឡងទីដែរចម្រើនពរខ្ញុំមានសេចក្តីរំឡងទីដែរឲ្យបងប្អូនជនរួមជាតិដែលតាមដានស្ដាប់ ANZ TV ហ្នឹងឯងតេតងជាមួយអាត្មាតែងតែលើកឡើងថាហ៊ុនតកូលហ៊ុនហ្នឹងគឺអត់ដែលកាន់សិល5ទេហ្នឹងបើសិនតែកាន់សិល5គឺគាត់គេថាសម្លាប់សត្វហ្នឹងទី1ទី2គឺអតិនីទី3គឺកាមេហ្នឹងមិនបៀតបៀនអ្នកដតីមុសាកុហកអ្នកដតីសុរាហ្នឹងគឺតែយើងមើលទៅសុរាពេញមកប្រទេសខ្មែរអានឹងទាំង5ហ្នឹងហើយមុសានិយាយកុហកគេអតិនីលួចលាក់លួចទ្រព្យសម្បត្តិរបស់ប្រជាជនពូតកុហកកាប់សម្លាប់គេមានគ្រប់ទាំងអស់អាត្មាថាសែល5ហ្នឹងគឺអត់នៅទេគឺដាច់ខ្ទេចខ្ទីអស់ហើយហើយគេប្រៀបធៀបបើសិនជាយើងប្រៀបធៀបទៅនឹងសែលវិញណាបើយើងរសារសែលថាកុហកថាពីកោសងឯទេគឺគេប្រៀបធៀបដូចអំបោះពូកាលណាអំបោះកាលណាវាដាច់ម្ដងយើងទៅតវិញឃើញអាកំងកំងអាកំងកំងដែលយើងតអាហ្នឹងឯងគេហាមថាធ្វើយ៉ាងម៉េចកុំឲ្យវាដាច់ចាយើងរក្សាគឺរក្សាឲ្យវាអត់ឲ្យវាឃើញកំងទេអត់ឲ្យវាដាច់ទេគឺត្រូវប្រព្រឹត្តបដិបត្តិឲ្យបានខ្ជាប់អញ្ចឹងហើយបើយើងកាប់សម្លាប់គេបើយើងលួចទ្រព្យគេបើយើងទៅឆក់ប្លន់របស់គេបើយើងទៅគេហៅថាប្រព្រឹត្តអំពើអនាចាររបស់អ្នកដតីហើយទៅនិយាយកុហកអ្នកដតីទៅផឹកស្រាឃើញទេវាខូចវាដាច់អស់ទៅហើយវាអត់មានអីនៅសល់ទេអញ្ចឹងដូចយោមបានលើកឡើងអញ្ចឹងគឺការបាបកម្មនឹងក្នុងពុទ្ធសាសនានឹងវាមានបីពោគឺមនោកម្មកាយកម្មមនោកម្មវចីកម្មនឹងកាយកម្មគឺការប្រព្រឹត្តអំពើគេហៅថាអកប្បកិរិយាចេញមកឲ្យយើងដឹងនឹងគឺអានឹងកាយកម្មមនោកម្មគឺចេញមកពីចិត្តវចីកម្មនឹងវចីកម្មចេញមកពីចិត្តមនោកម្មគឺចេញការដែលធ្វើគេហៅថាយើងធ្វើអំពើបាបវាមានបីហ្នឹងទៅជាមួយគ្នាមានកាយកម្មមនោកម្មវចីកម្មហ្នឹងហើយ
ហើយបែរហ្នឹងវាទៅព្រមគ្នាបើទៅតែអ្នកណាមួយគឺវាអត់អាចប្រព្រឹត្តអំពើបាបបានទេដូចនៅក្នុងច្បាប់អញ្ចឹងក៏ដែរបើសិនជាយើងគ្រាន់តែគិតហើយយើងអត់បានធ្វើគឺអត់អាទង្វើហ្នឹងគឺអត់ទាន់បានសម្រេចទេអញ្ចឹងវាច្បាប់នៅក្នុងលោកហ្នឹងគឺអញ្ចឹងហើយនៅក្នុងធัวក៏អញ្ចឹងដែរបើសិនជាយើងគ្រាន់តែគិតទៅហើយសម័យយើងអត់ទាន់បាននិយាយអត់ទាន់បានធ្វើអានឹងអត់អាចអត់មានកំហុសទេគឺវាអត់អាចវាមានបើនៅក្នុងធัวវាអាចថាបង្កកើតនៅអំពើបាបហើយតែអត់ទាន់គេហៅថាអត់ទាន់បានធ្វើហ្នឹងគឺបាបហ្នឹងវាអត់ទាន់មកដល់ទេគឺតែយើងធ្វើហើយអានឹងបានមកដល់អានឹងធ្វើបាបពីដូចហ៊ុនសែនយើងមើលហើយគាត់ធ្វើដល់ទាំងអស់គឺធ្វើបាបប្រជាជនគឺអាទាំងបីហ្នឹងគឺកាយកម្មមនោកម្មវិជ័យកម្មហ្នឹងគាត់ធ្វើបានគ្រប់ទាំងអស់អញ្ចឹងបើសិនជាយើងផ្ដល់គេហៅថាផ្ដល់ជាច្បាប់វិញយើងច្បាប់ឧទាហរណ៍ថាបើសិនជាឲ្យប្រជាជនកាត់ទោសគាត់អញ្ចឹងឧទាហរណ៍ថាឲ្យប្រជាជនកាត់ទោសគាត់ថាអាថាជាងចុះនរកមករយដងទៅទៀតណោះគឺអំពើបាបដែលគាត់ធ្វើហ្នឹងបើសិនឲ្យប្រជាជនកាត់ក្តីព្រោះគាត់ប្រព្រឹត្តធ្វើអំពើអាក្រក់ហ្នឹងវាខ្លាំងណាស់គឺមិនថាផ្លូវលោកមិនថាផ្លូវធัวខាងពុទ្ធសាសនាទេគឺវាបាបហ្នឹងគឺដូចថាបើសិនជាដាក់វិញគឺគ្មានកលែងដាក់ទេគឺវាពេញណែនគឺអស់ហើយអាហ្នឹងឯងជារឿងមួយដែលគាត់ប្រព្រឹត្តនៅបច្ចុប្បន្ននឹងតាកតងមួយក្រុមគ្រួសាររបស់គាត់អញ្ចឹងហើយយើងមើលទៅតាកតងមួយការទៅសម្ពោធកលែងផ្សេងផ្សេងគាត់មិនដែលនិយាយរឿងតាកតងថាអូទៅសម្ពោធសាលាគាត់មិនដែលនិយាយរឿងថាអូគុណប្រយោជន៍របស់សាលាដែលធ្វើឲ្យធនធានមនុស្សមានប្រយោជន៍នៃការសិក្សារៀនសូត្រគាត់អត់ដែលនិយាយទេគាត់និយាយតែពីរឿងនយោបាយអញឯងធ្វើបាបអ្នកនេះធ្វើបាបអ្នកនោះហើយអានឹងហើយសួរថាក្រិនតែអញ្ចឹងក៏វាប្រព្រឹត្តអំពើបាបទៅហើយបើសិនជាច្បាប់ឬអ្នកប្រជាធិបតេយ្យប្រទេសគេដែលគេគោរពច្បាប់ហ่ะអ្នកឯងនិយាយអញ្ចឹងអ្នកច្បាប់នឹងគេមកស៊ើបអង្កេតហើយតែនិយាយនឹងវាសមទេថ្នាក់ដឹកនាំហើយទីជានាយករដ្ឋមន្ត្រីទៀតផងអញ្ចឹងអានឹងឯងគឺច្បាប់គេត្រូវត្រួតពិនិត្យគេត្រូវមើលហើយបើខុសអាលើងសិលធម៌ហ្នឹងគឺវាខុសហូសគេថារោគកលែងដាក់ដូចថ្មលើកឡើងគឺរោគកលែងដាក់វាអត់បានទៀតអានឹងឯងគឺអំពើដែលគាត់ធ្វើមកលើប្រជារាស្ត្រខ្មែរសពថ្ងៃហ្នឹងគឺវាពេញគេហៅថាវាមិននឹងបាបហ្នឹងវានរកហ្នឹងគឺគ្មានកលែងដាក់ទេដឹងយកទៅដាក់កលែងណាទេអានឹងគឺវាហូសវាហូសគេថាហូសពេកណាវាអំពើដែលគាត់ប្រព្រឹត្តហើយគាត់នៅមានជីវិតរស់នៅគាត់ប្រព្រឹត្តប៉ុណ្ណឹងហើយបងប្អូនកូនចៅរបស់គាត់ក៏អញ្ចឹងដែរធ្វើតាមតែគ្នាអញ្ចឹងឯងដូចតែគ្នានេះគេថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទៅដូចអានឹងគឺការប្រព្រឹត្តអំពើបាបផ្សេងផ្សេងហ្នឹងគឺធ្វើឲ្យប្រជារាស្ត្រខ្មែរហ្នឹងរងគ្រោះហើយដូចញោមមានស្ទេរបានលើកឡើងអញ្ចឹងពោគឺការប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងហ្នឹងធ្វើឲ្យគេហៅថាធ្វើឲ្យយើងចង់រស់ដូចតែគេដែរបើសិនតែគេយើងទៅប្រព្រឹត្តធ្វើដាក់ខ្លួនអ្នកដតេហ្នឹងគឺឯបើខ្លួនអ្នកដតេគេចង់រស់ដូចយើងដែរគេចង់មានសេចក្តីសុខគេចង់មានសុភមង្គលហើយចង់មានគេហៅថាមានបានដូចតែយើងដែរហេតុអីបានយើងមកធ្វើបាបគេអញ្ចឹងអានឹងក្នុងពុទ្ធសាសនាថាបើសិនជាយើងធ្វើអញ្ចឹងយើងបៀនអ្នកដតេយើងទៅប្រព្រឹត្តលោកបំពានបើសិនជាខាងផ្លូវលោកគេថាយើងទៅលោបសិទ្ធគេអានឹងឃើញទេវានៅក្នុងពុទ្ធសាសនាក៏និយាយត្រូវហើយនៅក្នុងច្បាប់ក៏និយាយត្រូវអញ្ចឹងតកូលហ៊ុនសែនគឺលំនុំពៀនលើមិនថាខាងស្នះសាផងហើយខាងប
ផ្លូវលោកផងហ្នឹងគឺគាត់អត់ដែលគ្រប់ច្បាប់ទេអាហ្នឹងឯងគឺដែលប្រជាជនខ្មែរយើងរងគ្រោះដោយសារតែការគ្រប់គ្រងរបស់គាត់ហ្នឹងគឺដោយគាត់អត់បានយកធัวដាក់នៅក្នុងខ្លួនរបស់គាត់គាត់មិនមែនកាន់អត់មានអាត្មាថាមើលទៅគឺគាត់មិនកាន់សាសនាណាក៏ដោយដោយញោមមានទៀតថាបានលើកឡើងអញ្ចឹងគឺគ្រប់សាសនាហ្នឹងគឺគេឲ្យមនុស្សហ្នឹងប្រព្រឹត្តបដិបត្តិនៅអំពើល្អតែឃើញគាត់ប្រព្រឹត្តអំពើល្អមកពីកន្លែងណាប្រឡោះណាដែលថាគាត់ប្រព្រឹត្តអំពើល្អហ្នឹងឃើញតែធ្វើបាបប្រជាជនទៅរៀងរាល់ថ្ងៃមិនបោកបញ្ឆោតអានិកផ្សេងប្រើឲ្យបោកបញ្ឆោតប្រជាជនដើម្បីយកលុយមកបម្រើការឲ្យក្រុមគ្រួសាររបស់គាត់ហើយមានអានិកទៅគម្រាមកំហែងប្រជាជននឹងអត់ឲ្យប្រឆាំងតវ៉ាអត់ឲ្យប្តឹងទៅណាទេខ្លាចពិភពលោកគេបានដឹងគាត់អត់ដឹងថាពិភពលោកនឹងគេដឹងមុនដែលប្រជាជននឹងមកនិយាយតាមសង្គមអនឡាញទេគេដឹងគេគ្រាន់តែការគ្រប់គ្រងរបស់គាត់នឹងតែមកអាណត្តិនឹងគេដឹងហើយថាតើគាត់ប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងគ្រប់សពអែបយ៉ាងដែលគាត់ធ្វើមកដល់សពថ្ងៃនឹងបើសិនតែគាត់ប្រព្រឹត្តពើល្អបានល្អគឺវាមានការផ្លាស់ប្ដូរហើយវាមានគេហៅថាការរីកចម្រើននៅក្នុងសង្គមរបស់យើងនឹងមានការអភិវឌ្ឍហើយមានគុណធម៌សីលធម៌គ្រប់មនុស្សទាំងអស់ដែលនៅការគ្រប់គ្រងរបស់គាត់នឹងវាមានគេហៅថាការគ្រប់គ្រងល្អណាយោធម៌ប្រពុតមកទៅប្រតិបត្តិទៅចូលយើងដឹងស្រាប់ហើយគឺហាមសម្លាប់សត្វហាមនិយាយកុហកហាមលួចទ្រព្យគេហាមប្រព្រឹត្តខុសអ្នកដទៃប្រពន្ធកូនអ្នកដទៃហាមនិយាយកុហកហាមផឹកស្រាអីផ្សេងផ្សេងអាហ្នឹងគឺជាអំពើអវ៉ាសែអំពើអបាយមុខដែលធ្វើឲ្យខ្លួនយើងអត់រីចម្រើនអ្នកដទៃក៏អត់រីចម្រើនផងដែរអាហ្នឹងគឺប្រពុតជាម្ចាស់របស់យើងហ្នឹងគឺឲ្យកុហកវិជារិះអ្នកដែលកាន់ពុទ្ធសាសនាហ្នឹងឲ្យប្រព្រឹត្តបាត់បាត់នៅសែល5ពូហ្នឹងហើយនៅសែល5ហ្នឹងគឺបើសិនជាយើងមានសែល5ហ្នឹងគឺយើងប្រព្រឹត្តបាត់យើងគ្រប់គ្រងមនុស្សបានល្អហើយអញ្ចឹងមើលទៅឋានៈដឹកនាំរបស់យើងសពថ្ងៃអត់អញ្ចឹងទេអត់មានទេគឺអាត្មាបើតាមអាត្មាយល់ថាគឺអត់មានកាន់សាសនាណាទាំងអស់បានតែគាត់ហ៊ានធ្វើមលូបំពេញគ្រប់សពអែបយ៉ាងដែលធ្វើឲ្យវិជារះរងទុក្ខហើយមកធ្វើការណាត់ស្រុកនៅប្រទេសគេហើយស្ថានទូតនៅប្រទេសនីមួយៗហ្នឹងគឺអត់រងខុសរត់ត្រូវឲ្យប្រជាពលរដ្ឋខ្លួនឯងមានតែធ្វើបាបព្រះរាមកំហែងប្រជាពលរដ្ឋទៀតអាហ្នឹងឯងជាការរងគ្រោះតគ្នាពូសូមចំណានពូនេះកណាសូមអរគុណព្រះអង្គដែលបានលើកពីចំណុចមួយចំនួនដែលលោកហ៊ុនសែនឬក៏របបដឹកនាំរបស់លោកហ៊ុនសែនតកូលហ្នឹងគាត់បានធ្វើហើយបើនិយាយពីធរដូចខ្ញុំកណាបានលើកឡើងបើនិយាយពីអាតកតងព្រះអង្គមានសន្និការមួយតកតងនឹងអាការដែលទៅឆ្លាញ់ប្រពន្ធគេហ្នឹងដូចមានរឿងហ៊ុនសែនក៏មានរឿងដែរតកតងនឹងអាពិសិដ្ឋពីលិកាតកតងនឹងអីអឺចូលហើយទាំងអស់ប្រហែលចំណុចហ្នឹងគឺអត់មានខុសទេបើនិយាយចំការបៀតបៀនអ្នកតន្ត្រីតកតងជាមួយនឹងគេហៅថាធ្វើបាបពលរដ្ឋហ្នឹងគឺបើនិយាយពីបាបកម្មហ្នឹងគឺមានពិតតែម្ដងប៉ុន្តែហេតុអីបានជាលោកហ៊ុនសែនគាត់មិនស្ដាប់ធម៌ហើយឥឡូវឲ្យគាត់ចូលវត្តគាត់អត់ហ៊ានចូលទេប្រពន្ធគាត់សង់ចេតិយឲ្យនៅស្អាតនៅខាងវត្តនៅជើងឯកហីវត្តគេហៅវត្តអីគេវត្តចំពោះក្អែកហ្នឹងហ่ะចំពោះក្អែកហ្នឹងហ่ะហ្នឹងហ่ะពូវត្តចំពោះក្អែកវត្តចំពោះក្អែកហ្នឹងហ่ะហើយសង់មិនហ៊ាននៅពូខ្លាចទេណាស្លាប់ទៅហើយនៅតែគេរបៀបថានៅតែគេនៅតែមានកម្មមានពៀននៅតែគេស្អប់ទេណាធ្នោណាដូចអាជេអញ្ចឹងណាពួកអ្នកដែលស្នំឯកទៅជូអាចទៅឈូណូមកពីលើហ្នឹងទៅត្រូវមុតបឡាមុតអីហ្នឹងទៀតវាអាចស្អប់រហូតដល់ស្លាប់ទៅជាខ្មោចទៀតអញ្ចឹងខ្ញុំកណាគិតថាលោកហ៊ុនសែននៅមិនទាន់មានថ្ងៃភ្ញាក់ខ្លួននៅឡើយទេទោះបីគាត់ចំណាស់នេះក៏ដោយគាត់នៅតែប៉ុន្តែគួរសំណោះដែរគួរអាណិតបន្តិចតកតងមួយកូនរបស់លោកហ៊ុនសែនហ៊ុនម៉ាណែតហ៊ុនម៉ានីហ៊ុនម៉ាណិតនឹងតាមពិតចំណាស់នឹងហើយមិនព្រមឲ្យអូទៅសម្រាកនៅខំអូនឹងខំឯងខ្នះខ្នែងដើម្បីឲ្យជួយកូនបើគិតទៅបាប
បាបនេះបាបបាបវិញដើម្បីផលប្រយោជន៍ខ្លួនឯងសុខចិត្តឲ្យឪពុកនឹងខំខ្នះខ្នែងខំរោនេះរោនោះដើម្បីគប់ចិត្តកូនឲ្យកូននឹងទៅរកកន្លែងល្អឲ្យកូននឹងបានកន្លែងសុខស្រួលអញ្ចឹងអ៊ូសុខចិត្តហត់ហត់ចុះដើម្បីតែឲ្យកូននឹងបានរកកន្លែងល្អអូបានកូនជានាយករដ្ឋមន្ត្រីហើយលោកអូមកហ៊ុនម៉ាណីមកជាអបនាយករដ្ឋមន្ត្រីតិចទៀតមកបងប្អូននេះទៀតអូសមកអស់ហើយដើម្បីឲ្យបានទៅជាតំណែងខ្ពស់ខ្ពស់ទាំងអស់ហើយកម្មហ៊ុនសែនហ្នឹងក៏បាយបាយកូនកូនទៅប៉ុន្តែអ្វីដែលគាត់ធ្វើហ្នឹងគឺដើម្បីកូនវាអស់ហើយរោគឪពុកមិនបានទេបើនិយាយបើប៉ុន្តែកូននេះក៏កូននឹងអស់ចាដែររោគមិនបានដូចគ្នាកូនរបស់លោកហ៊ុនសែនហ្នឹងដែលមិនធ្វើឲ្យគេហៅថាឪពុកហ្នឹងក៏សบายចិត្តមុននឹងគាត់បែកបាក់គ្នាណាបែកបាក់ឬក៏បែកគ្នា